សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះវេនទី7វេនទី7បាទវេនទី7ខ្ញុំបិណ្ឌណាវេនទី7ហើយនិយាយរួមទៅតាំងពីមួយខែពីរខែនេះភ្លៀងជាប់រហូតហើយផ្ទៃមេឃខ្មៅងឹតចឹងហ្នឹងបងប្អូនហ្នឹងហើយហើយចង់ថតពីវាលស្រែស្រូវខាងលើហ្នឹងហើយនិយាយរួមទៅឆ្នាំនេះទឹកគ្រប់គ្រាន់ហ្នឹងហើយសបោទឹកហើយមិនដឹងថាស្រូវល្អដល់ដូវផ្លែល្អឬមិនល្អទេបងប្អូនអើយឥឡូវនេះស្រូវវស្សាចិត្តបានច្រូតហើយបងប្អូនណែនៅសល់តែ2ខែទៀតទេណាអញ្ចឹងខែ10 11 12អញ្ចឹងវាពីខែ6មកវាបាន6ខែហ្នឹងអញ្ចឹងជាទូទៅស្រូវវស្សា6ខែណាស្រូវប្រាំង3ខែនេះបងប្អូនមើលទេសភាពហើយនឹងស្រូវឆ្នាំនេះលើតែស្រូវបានថ្លៃបងប្អូនណាសង្ឃឹមថាបាន1គីឡូ2000ចុះណាបាន1គីឡូ2000 3000អីជាពលរដ្ឋមានទឹកម៉ត់លេបហ្នឹងហើយការធ្វើស្រែនេះវាពិបាកត្រង់ថារឿងជីរឿងអត្រាជួស្រែរឿងម៉ាស៊ីនច្រូតអីហ្នឹងបងប្អូនពួកសម័យឥឡូវនេះអត់ច្រូតបោកបែននឹងដៃអីដូចមុនទេហ្នឹងហើយប្រជាពលរដ្ឋឥឡូវគាត់ធ្វើឡើងធ្វើការនឹងកម្លាំងហើយក៏ធ្វើការដោយម៉ាស៊ីនម្ដងអញ្ចឹងណាប្រជាប្រទេសយើងកាន់តែដើរទៅតាមបច្ចេកវិទ្យាក៏ប៉ុន្តែអ្វីដែលសំខាន់គឺលុយលុយកាក់ណាវាបាក់បន្តិចបោះបោយថ្លៃហើយយើងរត់អត់ទាន់បើមិនតែយើងប្រជាពលរដ្ឋសបោការងារធ្វើអីអញ្ចឹងទៅសបោលុយចាយនិយាយរួមមាត់បើប្រជាពលរដ្ឋគាត់មាននឹងហើយប្រជាពលរដ្ឋមានជាងប្រជារាស្ត្រមានជាងរដ្ឋហ្នឹងហើយអញ្ចឹងប្រជាពលរដ្ឋគាត់អាចនិយាយបានថាគាត់មានកម្លាំងធ្វើការច្រើនហ្នឹងហើយអញ្ចឹងបងប្អូននេះវាស្រែវាស្រូវហ្នឹងហើយវាស្រែទាំងអស់នេះគឺបន្សល់ទុកដោយគេមកដាក់ពីឪពុកម្ដាយតជំនាន់បងប្អូនហ្នឹងហើយពីជំនាន់ទៅមួយជំនាន់ណាហ្នឹងហើយអញ្ចឹងកាលមុនកាលដំបូងខ្ញុំនៅទូចទូចហ្នឹងហើយពួកម្ដាយគាត់ធ្វើស្រែតែមួយខ្ទង់នេះហ្នឹងហើយយើងថាច្រើនព្រោះយើងធ្វើដៃហ្នឹងភ្ជួរកបីភ្ជួរស្ទូងស្រែអញ្ចឹងស្ទូងដៃហើយស្រូវបានច្រើនណាស់បងប្អូនអើយកាលនោះប្រើអាចគោអាចកបីហ្នឹងហើយតែឥឡូវនេះអត់ទេឲ្យតែមានស្រែហ្នឹងហើយឲ្យតែមានស្រែភ្ជួរដាក់ហ្មងហើយបងប្អូននៅមើលមេឃខ្មៅរហូតនេះខាងនេះថ្ងៃលិចហើយនេះសមុទ្រហើយបងប្អូនណាថ្ងៃជិតលិចហើយបងប្អូនហើយកាលមុនតាមនេះវាលមើលគោមើលក្បីអត់តន់ធ្វើស្រែធ្វើស្រូវឯឡូវម៉ាច់ទេបងប្អូនអូយសន្ធឹកសន្ធាប់ហោហៀឆ្នាំនេះនិយាយរួមទៅអំណោយផលតាក់ទិននឹងភ្លៀងនឹងតែម្ដងបើមិនតែយើងបានប្រុសពីខែ5អីមកបងប្អូនហ្នឹងហើយត្រូវបានមកស្រូវណាខែ5ចូលដល់ខែ6នេះចាប់ដើមប្រុសទឹកមកម្ដងនេះហើយទឹកហូទឹកជន់ត្រីចុះហ្មងប៉ុន្តែអត់មានត្រីឡើងហ្មងហ្នឹងហើយដោយសារថាគេដាក់អាអីគេសំណាញ់នេះច្រើនពេកអញ្ចឹងណានេះបងប្អូននេះឃើញទឹកទឹកភ្លៀងមួយថ្ងៃមួយជន់មែនតើហ្មងបាទនេះហូអញ្ចឹងណាត្រីចុះខែនេះខែត្រីចុះហ្មងអត់មានខែត្រីឡើងណាខែត្រីឡើងគឺអាខែយើងចាប់ដើមភ្ជួរស្រែស្ទូងឯហ្នឹងឡើងហើយហើយចេះគឺត្រីចុះហ្នឹងហើយត្រីចុះមិនតែចុះដល់ទន្លេទេបងប្អូនអើយហ្នឹងហើយបើអាដៃនោះ3-4កន្លែងអញ្ចឹងណាហ្នឹងហើយអញ្ចឹងសម្រាប់បងប្អូនណាដែលគាត់មានអារម្មណ៍ខ្វល់ខ្វាយមិនសប្បាយចិត្តអីអញ្ចឹងបងប្អូនអាចមកលេងនៅនេះបាននេះលេងវាស្រែវឹងវើយហ្នឹងហើយថតដើរនិយាយរួមយើងនៅស្រុកស្រែនិងនៅជនបទខុសគ្នានៅជនបទលើតែសំលេងរថយន្តសំលេងធ្វើការគ្រឹកគ្រែងហ្នឹងហើយតែមកស្រែចេះស្ងប់ស្ងាត់ល្អមែនទែនក៏ប៉ុន្តែយើងមិនអាចនៅស្រែរហូតទេណាយើងនៅស្រែខ្លះយើងទៅធ្វើការខ្លះយើងណាក៏ប៉ុន្តែយើងមានពេលវិសមកាលមួយគឺយើងមកលេងស្រុកស្រែហើយនឹងទៅធ្វើការនៅជនបទធ្វើការនៅទីក្រុងបាទទីក្រុងគឺជាប្រភពនៃការរកប្រាក់ចំណូលហើយជនបទគឺជាកន្លែងដែលយើងធ្វើស្រែចម្ការហើយនាំយកទិន្នផលនេះទៅកាន់ទីក្រុងបងប្អូនឮសំឡេងស្មូតណាសំឡេងប្រែតណាទំនួញជុំបិណ្ឌនេះបងប្អូននេះប្រៃភ្នំស្រូវផ្លូវនិយាយរួមតាមនេះប្រជាពលរដ្ឋ10-20ឆ្នាំទៀតគាត់មកនៅក្រឹកក្រែងភ្លើងមកហើយដីតាមនេះឡើងថ្លៃមកបងប្អូនអ្នក
chẳng là cái miền lôi ấy chứ tỉnh đây tục khó tê bằng phố này còn ta lâu rồi sẽ được cách về có thể chia dương về tệ tân năng sẽ được cách như về của bạn tỉnh này chẳng rồi lâu xong là cắt thiệt con chào bằng phố video này mình tập năng tê hay ca chạy lên chạy mua năng tê phía lo lo hay cả đôi chị quote tuổi bà con chân hiệu liền chuyên phó sợ bài rồi xin miễn bàn.